សីតាអើយខែបុណ្យខែទៀនទៅវត្តរាប់បាតឬក៏ទៅហូបបាយវត្តហ្នឹងណែកុំរបៀបទៅដៃតទេដល់មកវិញឆ្អែតពេញពោះហើយមានច្រកមកទៀតនោះវាមិនសមទេផ្លូវហ្នឹងគ្នាដើរហើយអស់ហើយខ្មាស់គេណាអើយមានណាខ្ញុំទៅមកពីវត្តហ្នឹងណាហើយសិលៃឯងមិនអីបានទៅវត្តទៅវានឹងគេខ្លះអត់មិត្តហើយសាងបាបច្រើនមកណាស់ទៅហើយទៅវត្តខ្លះទៅក្រែងជាតិក្រោយវាមិនសូវធ្ងន់ទៅវត្តក៏ប្រកាសជាទៅហើយតែពេលនេះនៅខ្វល់ខ្វាយចិត្តនឹងលោកប្តីពេកមិនដឹងជាស្អីទេមួយថ្ងៃមួយថ្ងៃរវល់ទាំងនឹងជាងម៉ូតូពេលខ្លះយប់ពាក់កណ្ដាលអាត្រៀតក៏ជាងម៉ូតូទេមកដែរមិនដែលជាងម៉ូតូអាណាទេមកប្តីឯងយប់អាត្រៀតអញ្ចឹងទេមិនឯងដឹងថាប្តីឯងទៅជួបជាងម៉ូតូគាត់ប្រាប់មែនអើគាត់ប្រាប់មានភ្ជាប់ភ័ស្តុតាងទៀតណោះក្នុងទូរស័ព្ទឃើញមានសេវឈ្មោះជាងម៉ូតូមែនតាប្រហែលជាពួកគាត់ទាំងពីរស្និទ្ធស្នាលគ្នាខ្លាំងហើយមើលទៅបានជាប៉ិនបបួលប្តីខ្ញុំទៅជួបម្លេះនោះហើយជួបនឹងគ្មានស្អីក្រៅពីហៅផឹកស៊ីទេអញ្ចឹងបាទខ្ញុំមិនសូវដេញដោលអឺណែបើតាមមកខ្ញុំស្មានមើលណែអីខ្ជិលនិយាយច្រើនណាស់ខ្លាចប៉ះពាល់ព្រោះមើលទៅឯងស្រឡាញ់ប្តីខ្លាំងយ៉ាងនេះតែនិយាយនឹងដឹងតែឆេះឥឡូវនឹងអត់ហ៊ានទេមនុស្សសាំងដូចឯងអើប្រពន្ធណាថាមិនស្រឡាញ់ប្តីនោះឯងនិយាយនេះមិនយល់ចិត្តស្រីសោះអូណែភ្លេចគិតថាឯងអត់ប្តីតាំងពីកណៅទៅហើយអើអញ្ចឹងបើអស់ការអីហើយគ្នាទៅសិនហើយអូហែងប្រើមិត្តហ្វូនអញ្ចឹងដឹងស្រាប់ហើយថារាល់ការភ្ជាប់គម្រោង data អស្ចារ្យប្រចាំខែ4ដុល្លារឬ6ដុល្លារនិង data អស្ចារ្យ Plus 6ឬ10នឹងទទួលបានលេខកូដសំណាងដែលអាចមានឱកាសឈ្នះរង្វាន់ iPhone ជាច្រើនពីមិត្តហ្វូនដូចជា iPhone 15 Pro Max ប្រចាំខែនិង iPhone 14 Pro Max iPhone 15 Pro Max iPhone 16 Pro Max ប្រចាំត្រីមាសដែលគ្រាន់តែភ្ជាប់ data អស្ចារ្យ4ដុល្លារចំណាយ4ដុល្លារក្នុងមួយខែទទួលបាន25 GB 2500នាទីនិង2500សារក្នុងប្រព័ន្ធដើម្បីភ្ជាប់សូមចុចផ្កាយ1535ផ្កាយ5ត្រង់ជ្រូក data អស្ចារ្យ6ដុល្លារចំណាយ6ដុល្លារក្នុងមួយខែទទួលបាន50 GB 5000នាទីនិង5000សារក្នុងប្រព័ន្ធដើម្បីភ្ជាប់សូមចុចផ្កាយ1535ផ្កាយ6ត្រង់ជ្រូក data អស្ចារ្យ Plus 6 6ដុល្លារក្នុងមួយខែទទួលបាន60 GB 150នាទីនិង150សារក្នុងប្រព័ន្ធដើម្បីភ្ជាប់សូមចុចផ្កាយ1535ផ្កាយ60ត្រង់ជ្រូក data អស្ចារ្យ Plus 10 10ដុល្លារក្នុងមួយខែទទួលបាន100 GB 200នាទី200សារក្នុងប្រព័ន្ធនិង5នាទីសម្រាប់ខលទៅក្រៅប្រព័ន្ធដើម្បីភ្ជាប់សូមចុចផ្កាយ1535ផ្កាយ10ត្រង់ជ្រូកគេចាប់រង្វាន់រៀងរាល់ថ្ងៃទី5ខែបន្ទាប់លើផេកផ្លូវការរបស់មិត្តហ្វូនរហូតដល់ដាច់ឆ្នាំ2025នេះសៃហួយហែងកុំទាន់ប្រញាប់ទៅណានិយាយដើមគេសិនតើមើលអឺថាផ្ដាច់ហើយអាការនិយាយដើមគេវាខូចមាត់វាមិនល្អតែជួបអ្នកជំនាញខាងនឹងដូចជាហែងនេះណាមាត់វាស្ងៀមមិនកើតទេហែងជួយគិតគ្នាតើមើលអើយគិតស្អីនិយាយលឿនទៅខ្ញុំកំពុងតែប្រញាប់ទៅជួបសង្សារផងសង្សារខ្ញុំឆ្លៀតមកជួបបានតែមួយផ្លែតមួយផ្លែតទេព្រោះយាយគាត់កាចមិនឲ្យគាត់ចេញជួបណានាយូរទេអូហែងមានសង្សារពីអង្កលណាអើយគិតទៅណមនុស្សមិនក៏គេយកដែរលោកហើយតែណែចង់និយាយពីសិលៃប្តីសិលៃហែងដឹងហ៎ដូចជាគួរឲ្យសង្ស័យណាម៉េចនិយាយឲ្យចំចំតែមើលប្តីស្រីឡៃនឹងថៃសង្ស័យរឿងអីចោលកោះទូដែកមែននិយាយឲ្យលឿនមកគ្នាឃ្លានទៅជួបសង្សារណាលឿនលឿនហើយខ្ជិលនិយាយណាបើឯងលហន់យ៉ាងហ្នឹងអារឿងនិយាយដើមគេនេះណាបើឆ្លៀតមួយផ្លែតមួយផ្លែតវាអត់គ្រប់ដូសវាទេទោះតែមានពេល3ម៉ោងអីយ៉បាននិយាយអស់អាចអស់នោមបើហែងប្រញាប់អញ្ចឹងហើយគ្នារកអ្នកផ្សេងនិយាយដើមហែងវិញចង់និយាយអីក៏និយាយទៅសេចដាមនុស្សដូចហែងនេះណាជួបអ្នកណាដែលថាមិននិយាយដើមគេនោះអញ្ចឹងតើបាននៅព្រៅដោយសារប៉ិននិយាយដើមប្តីគេពេកណែមនុស្សប្រុសទាំងអស់លើលោកីនេះមិនមែនសុទ្ធតែអាក្រក់ទាំងអស់ទេហើយណាស់ណាក៏សង្សារខ្ញុំមួយដែរដែលល្អជាងគេលើលោកនោះអើអញ្ចឹងខ្ញុំទៅសិនហើយប្រញាប់ផងអាយ៉ាកដុំឆែបអើយសុំទោសដើបុកបងស្រីសុំទោសផងគ្មានចេតនាទេខ្ញុំប្រញាប់ទៅជួបសង្សារផងអូប្អូនស្រីកុំតាន់តាណាហេឈប់សិនជួយគិតខ្ញុំបន្តិចទៅមើលព្រោះខ្ញុំគ្មានគ្នាពិភាក្សាសោះនេះខ្ញុំកាន់តែសង្ស័យប្តីខ្ញុំហើយអូនហើយអូនឯងមើលខែបុណ្យខែទៀនសោះគាត់នៅឆ្លៀតទៅជួបជាងម៉ូតូទៀតអូនឯងជួយគិតតើមើលមិនសមទេហើយបងឯងមានតាមដានអត់ថាទៅជួបជាងម៉ូតូមែនឬអត់នោះក្រែងកុហកឯងថាជួបជាងម៉ូតូតែធៀបពិតទៅជួបចែណាទៀតដឹងឯងហ្នឹងហើយបានថាហ្នឹងណាសង្ស័យកាន់តែខ្លាំងតើសំណាងដែរដែលខ្ញុំលួចសេវលេខជាងម៉ូតូប្តីខ្ញុំទុកឥឡូវដើម្បីឲ្យបាត់ឆ្ងល់មានតែទេទៅលេខនឹងសួរមើលថាតើប្តីខ្ញុំទៅជួបពិតមែនឬក៏អត់អើទេតើមើលសង្សារខ្ញុំក៏អញ្ចឹងដែរបងស្រីបើឯងជួយគិតមើលមកជួបខ្ញុំលើកណាបញ្ញាប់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 យាយទេហៅឲ្យរហូតមិនដឹងនិយាយពិតឬអត់ទេខ្ញុំលួចសេវលេខយាយនឹងមកដែរនេះអើអើ ខ្ញុំទេទៅលេខជាងម៉ូតូប្តីខ្ញុំសិនអាមិនក៏ទេទៅចូលទូរស័ព្ទអូនឯងវិញហេមិនអញ្ចឹងអាមិនលោតលេខយាយសង្សារខ្ញុំអញ្ចឹងសង្សារខ្ញុំប្តីបងឯងមែនទេបងស្រីហើយយាយដែលសង្សារខ្ញុំកុហកនោះគឺជាបងឯងទេអីអើយចាញ់បោកប្រុសអើយជួយផងអូអូនឯងជាជាងម៉ូតូប្តីខ្ញុំកន្លងមកមែនអូយងាប់ហើយអាប្តីចង្រៃអើយអាប្តីហេងសុយកពស់ល្បិចតែម្ដងហើយងាប់ហើយលោកហើយខំតែជឿមិននឹកស្មានថាជាងម៉ូតូប្តីខ្ញុំអញ្ចឹងសោះអើយងាប់ហើយខំតែជឿសម្ដីប្រុសតាមពិតបញ្ញាប់បញ្ញាប់រាល់ដងដោយសារប្រពន្ធទេហៅសោះអើយកើតមកជានារីឆ្លាតប៉ុណ្ណេះដែរបែរជាមកចាញ់បោកប្រុសឈ្មោលមានប្រពន្ធហើយអើយបងឯងបងជួយផងបងក៏មិននឹកស្មានដែរអូនអើយស្មានតែម៉ូតូគាត់ខូចរាល់ថ្ងៃបានជាជាងម៉ូតូហ្នឹងហៅអីកញឹកម្លេះនោះតាមពិតពេលនេះឃើញមុខច្បាស់ហើយជាងម៉ូតូប្តីខ្ញុំនោះទឹកហមិនចេះហត់ប្រុសស្បត់កុំសូវទុកចិត្តតាមតាន់ការពិតឈឺចិត្តឥតស្រាក។